ព័ត៌មានសង្គមនៅប្រទេសថៃណោះទៀតបាទអញ្ចឹងនេះគឺជាតារាស្រីថៃមួយចំនួនដែលភាសាគាត់តែងតែគឺឆ្លូកគ្នាតែងតែបង្ហាញបាទគឺបង្ហោះគឺ Fly Story ដែលមិនមានខ្លឹមសារយ៉ាងណាទេបាទអញ្ចឹងរីរាយទស្សនាសម្រាប់ទាំងអស់គ្នាជាមួយនឹង Fly Story ពេលដែលគាត់ទាស់គ្នាឬក៏ឆ្លូកគ្នាគឺមានរឿងរ៉ាវតែគាត់តែងតែបង្ហោះជាមួយនឹង Fly Story ហេតុអ្វីបាទថៃជាការពិតណាស់នៅក្នុងរង្វង់អ្នកសិល្បៈគេសង្កេតឃើញថាមានតារាស្រីភាគច្រើនក្រោយពីបានរឿងរ៉ាវជាមួយអ្នកណាម្នាក់ពួកគេរមែងផុសរូប Fly Story ដឹងអត់ថាមានន័យបែបណាចំពោះមូលហេតុដែលពួកគេបានបង្ហោះ Fly Story យ៉ាងដូចនេះគឺដើម្បីចង់បង្ហាញពីមិត្តភាពមិនចូលចិត្តនឹងស្អប់ទៅកាន់អ្នកណាម្នាក់ដែលពួកគេមិនចង់រាប់អានបន្តទៅទៀតមិនតែប៉ុណ្ណោះតារាមិនគិតថា Fly Story ជា Fly តំណាងភាពខ្លាំងខ្លាយដែលរូបរាងខាងក្រៅគឺពណ៌ក្រហមស្រស់ស្អាតតែពេលញ៉ាំបែរជាមានរសជាតិជូរទៅវិញបើយ៉ាងណាមិញខាងក្រោមនេះជាកម្រងរូបភាពតារាស្រីដែលមិននិយមផុសផ្លែស្ទុបរីបន្ទាប់ពីមានរឿងរ៉ាវបើអញ្ចឹងយើងបានស្គាល់គឺកញ្ញាអ្នកនាងជមពូអារិយាដែលគាត់បានមានរឿងរ៉ាវតែងតែផុសបាត់ផ្លែស្ទុបរីជាមួយនឹងកញ្ញាគឺជានីបាទគាត់តែងតែផុសជាមួយនឹងផ្លែនឹងដែរពេលដែលគាត់មានបញ្ហាបាទជាមួយនឹង Chris Hovan បាទអញ្ចឹងគឺជាតារាស្រីបាទគឺអាយុ36ឆ្នាំហើយបាទនេះទី4គឺ Chami បាទ Buhi ដែលគាត់តែងតែបានខុសរូបទាំងនេះបាទបាទអញ្ចឹងបងប្អូនបានគ្រប់ដឹងហើយគឺអត្តន័យគឺមានន័យថាពេលផុសផ្លែ Strawberry នេះគឺតំណាងឲ្យឃើញសម្បកវាខាងក្រៅគឺមើលទៅពិតជាគួរឲ្យស្រឡាញ់មែនទែនតែពេលតែញ៉ាំទៅគឺខាងក្របវាគឺមើលទៅពិតជាជូរបាទនេះគឺជាតំណាងឲ្យតែគិតថាមិត្តភាពសម្រាប់បាទរាប់អានមិត្តភក្តិគឺពិតជាបែបនេះបាទអញ្ចឹងនេះគឺជាហេតុផលដែលតារាមួយចំនួនបានផុសរូបដែលធ្វើឲ្យមួយចំនួនគឺមានការយល់ច្រឡំនឹងផ្លែស្ទុបរីមួយនេះបាទបាទអញ្ចឹងសូមបញ្ចប់រឿងនេះបាទបើមានបញ្ហាស្គកខុសស្គងយ៉ាងណាបាទសូមមេត្តាខន្តីអភ័យទោសចំពោះការផ្សាយអំពីបាទព័ត៌មាននៅក្នុងប្រទេសថៃបាទចង់សូមបញ្ចប់រឿងមួយនេះ